្មួយត្រូវសម្គាល់ថាតើយើងជានរណាក្នុងជំហានដំបូងព្រះសម្មាសម្ពុទ្ធលោកបង្រៀនយើងពីលក្ខណៈងាយងាយឲ្យយើងធ្វើការកត់សម្គាល់ហើយលោកនាំយើងកាន់តែជ្រៅទៅជ្រៅទៅជ្រៅទៅដល់ទីបំផុតលោកបានប្រាប់យើងអំពីថាតើយើងជាស្អីក៏ប៉ុន្តែដំបូងយើងរៀនមេរៀនដំបូងរបស់យើងសិនទៅក្មួយត្រូវសម្គាល់ឲ្យបានថាយើងគឺជាចិត្តក្មួយត្រូវសម្គាល់ឲ្យបានថាចិត្តអត់មានភេទទេក្មួយរៀនសម្គាល់ចិត្តអត់មានភេទទេដើម្បីឲ្យក្មួយកាន់តែច្បាស់អំពីរឿងហ្នឹងមួយរៀនសម្គាល់អញ្ចេះពេលដែលក្មួយឃ្លានយើងថាខ្ញុំឃ្លានការពិតខ្ញុំគឺចិត្តដែលឃ្លានគឺកាយសម្បកកាយទេដែលឃ្លានពីព្រោះវាអស់ធាតុត្រត្រង់ត្រង់ចំណុចណាមួយកាយហ្នឹងវាធ្វើឲ្យចិត្តវាទៅទាញចិត្តឲ្យសញ្ញាទៅចិត្តថាវាឃ្លានដល់ពេលយើងតាមវាមិនទាន់យើងនិយាយប្រើពាក្យយើងប្រើពាក្យថាខ្ញុំឃ្លានខ្ញុំឃ្លានដល់ពេលអញ្ចឹងទៅវាមានការភ្ជាប់រហូតដល់យើងមិនបានសម្គាល់ថាយើងជានរណាតាមពិតកាយទីឃ្លានអារម្មណ៍ឃ្លានគឺជាអារម្មណ៍បង្កើតឡើងដោយកាយក្មួយត្រូវដឹងអំពីអន្តរកម្មរវាងកាយហើយនិងចិត្តកាយមានឥទ្ធិពលទៅលើចិត្តចិត្តមានឥទ្ធិពលទៅលើកាយអន្តរកម្មរវាងកាយនិងចិត្តវាជាអន្តរកម្មពាក្យថាអន្តរមានន័យថាទៅវិញទៅមកអញ្ចឹងឃ្លានដែលយើងសម្គាល់ថាខ្ញុំឃ្លានការពិតមិនមែនខ្ញុំឃ្លានទេខ្ញុំក្នុងជំហានដំបូងពូប្រាប់ខ្មួយថាគឺចិត្តយើងគឺចិត្តចិត្តមិនបានឃ្លានបាយទេខ្មួយសម្គាល់មកចិត្តឃ្លានបាយកើតទេកាយទេដែលវាឃ្លានពូវាអស់ធាតុត្រត្រង់វាឲ្យសញ្ញាទៅចិត្តហើយដល់ពេលយើងអត្ថាច់ចឹងណាយើងភ្ជាប់យើងភ្ជាប់អាកាយហ្នឹងយើងច្រឡំមិនដឹងថាយើងជាស្អីយើងថាខ្ញុំឃ្លានតាមពិតកាយទេឃ្លានដល់ពេលមុតអីលបោះកាយដែរកាយទេឈឺឈឺគឺកាយតាកាយឈឺពេលចិត្តងប់គឺកាយទេវាចិត្តងប់វាដឹងវាអស់ធាតុត្រត្រង់វាណាវាខូចសួតខូចប្រមាត់អីចឹងទៅណាហ្នឹងហើយដល់ពេលចឹងវាទៅទាញចិត្តឲ្យចិត្តនឹងដឹងថាអូអញចិត្តងប់តែតាមពិតកាយទេអារម្មណ៍ភេទក៏កាយដែរមិនយើងទេណាអារម្មណ៍ភេទក៏កាយដែរក្មួយមើលក្មេងមើលសួរតើកូនក្មេងវាចង់រួមភេទដែរយើងមានតែកូនក្មេងនោះអញ្ចឹងកាលនៅក្មេងយើងមានរួមភេទទេមិនយើងប្រហែលថាក្មេងខ្ញុំអត់ចង់រួមភេទទេតាមពិតមិនមែនទេក្មេងកាយឯងអត់ទាន់រួមភេទទេកាយពីព្រោះអុកម៉ូននឹងវាអត់ទាន់ដល់រដូវវាដល់ដល់គ្រប់វាវាដល់ពេលវាធំទៅអុកម៉ូនកាយហ្នឹងវាដល់វាទៅទាញចិត្តហ្នឹងចង់រួមភេទអញ្ចឹងពេលដែលចង់រួមភេទមិនចិត្តទេគឺកាយទេគឺជាអារម្មណ៍ដែលបង្កើតឡើងដោយកាយទេពុញនិយាយថាចិត្តអត់មានប្រុសមានស្រីទៀតមនុស្សដែលមានកាយប្រុសវាថាវាចង់រួមភេទមួយមនុស្សស្រីការពិតចិត្តមានស្រីមានប្រុសទេគឺសម្បកកាយទេដែលប្រុសចិត្តគឺជាធម្មជាតិដឹងវាគ្រាន់តែ
សម្រាប់សាយសពក្នុងសារពាង្គកាយដើម្បីឲ្យដឹងឯងដល់ពេលនៅលើកាយមនុស្សប្រុសគឺវាប្រុសទៅអញ្ចឹងកាយទេដែលទាញឲ្យចង់ទៅរួមភេទជាមួយមនុស្សស្រីដល់ពេលស្រីកាយទេដែលចង់រួមភេទជាមួយមនុស្សប្រុសកាយទេចិត្តអត់មានប្រុសមានស្រីឯងយើងចិត្តផលិតដោយបេះដូងអញ្ចឹងបើយើងកាត់បេះដូងរបស់មនុស្សប្រុសហើយកាត់បេះដូងមនុស្សស្រីចេញដាក់បេះដូងមនុស្សប្រុសទៅបេះដូងរបស់មនុស្សប្រុសហ្នឹងផលិតចិត្តគឺធម្មពលសាយសពក្នុងរាងកាយរបស់មនុស្សស្រីគឺស្រីប៉ុន្តែសពថ្ងៃគេច្រឡំគេថាព្រលឹងរបស់មនុស្សប្រុសហ្នឹងទៅចូលក្នុងមនុស្សស្រីគឺនៅតែប្រុសដដែលអញ្ចឹងมันលេងកុនហ្នឹងគេធ្វើព្រលឹងរបស់មនុស្សប្រុសចូលនឹងស្រីចរិតប្រុសតាប៉ិតមិនមែនអញ្ចឹងទេពេលណាយើងយល់អស់ថាស្អីជាកាយស្អីជាអារម្មណ៍របស់កាយស្អីជាអារម្មណ៍របស់ចិត្តអត់ស្អីជាស្អីជាបញ្ហារបស់ចិត្តផ្ទាល់ស្អីជាបញ្ហារបស់កាយបង្កើតឡើងពេលហ្នឹងយើងអាច control វាបានឧត្តមគតិគឺជាចិត្តដែលតាំងសុខដោយសារការគិតញយញយអំពីតម្លៃដែលបង្កើតឡើងដោយធម្មសញ្ញាពីព្រោះមានតែមនុស្សទេដែលមានធម្មសញ្ញាហើយធម្មសញ្ញាបង្កើតនៅត្រង់ណានៃរូបរាងកាយគឺក្បាលក្បាលនឹងហើយដែលបង្កើតឲ្យនៅការត្រិះរិះពិចារណាមិនមែនមកពីចិត្តទេក៏ប៉ុន្តែមកពីសំណុំរាងកាយសំណុំខួរក្បាលដែលវាខុសពីសំណុំខួរក្បាលរបស់សត្វបេះដូងរបស់សត្វក៏ផលិតចិត្តដែរវាចេះឈឺវាចេះមើលឃើញឲ្យដូចគ្នាដែរប៉ុន្តែដោយសារខួរក្បាលរបស់វាបើសិនជាដាក់ខួរក្បាលមនុស្សចោលមនុស្សចូលគឺសត្វក៏គិតបានដែរសំណុំខួរក្បាលទេដែលវាបង្កើតនៅការគិតធម្មសញ្ញាបង្កើតនៅត្រង់ហ្នឹងមានតែធម្មសញ្ញាទេដែលក្នុងភាពត្រឹមត្រូវដែលយើងពិចារណាទៅថាវាគឺជាធាតុដែលត្រូវតែធ្វើម្ចាស់គេក្នុងរាងកាយមានតែធម្មសញ្ញាទេដែលជាធាតុដែលត្រូវធ្វើមេបញ្ជាការគេក្នុងរាងកាយបងពួយគិតមើលមើលតើវាមានស្អីដែលអាចធ្វើជាមេបញ្ជាការគេក្នុងរាងកាយឃ្លានមិនដឹងស្អីប៉ុណ្ណឹងកលិចឃើញរបស់គេឃ្លានណាវាឃើញមកគេឃ្លានណាកលិចឃើញពុនគេស្អាតចង់រួមភេទណាស្អីក៏ដែររឿងមិនត្រូវខ្លាចងាប់ខ្លាចងាប់ទៅរត់ទៅគេយកដីយកអីគេធ្វើបាបចិត្តងាប់ចិត្តរស់នៅតែខ្លាចងាប់អាងាប់គ្មានងាយគ្មានតម្លៃហ្នឹងអានឹងណាដឹងក្បាលធម្មសញ្ញាដឹងដូច្នេះក្នុងធម៌ក្នុងសញ្ញាទាំង3ទាំង4មានជីវិតជីវតសញ្ញាមានជីវហាសញ្ញាពូមិនសូវចេះអាភាសាប្រះហ្នឹងភាសាធម៌ហ្នឹងជីវតហ្នឹងគឺជីវិតទេណាហើយនឹងភេទសញ្ញានេះសញ្ញាភេទនេះនឹងស្អីសញ្ញានេះកាមសញ្ញាហ្នឹងគឺថាទាំង3ហ្នឹងពូចេះតែនិយាយរាល់ទៅដល់ថាជារបស់កបុតក្បាលប៉ុន្តែកម្លាំងសឹកខ្លាំងសឹកអំចាញ់គ្នា3ហ្នឹងអញ្ចឹងបើធម្មសញ្ញានេះខ្សោយអា3នេះដឹកមុខហ៎ឲ្យតែអាធម្មសញ្ញានេះខ្សោយនៅក្នុងខ្លួនរបស់យើងសញ្ញា4ណាសញ្ញា3របស់សត្វសញ្ញា1របស់មនុស្សដែលបង្កើតឡើងនៅសំណុំខួរក្បាលសំណុំខួរក្បាលបង្កើតបាននៅធម្មសញ្ញាដឹងខុសដឹងត្រូវគិតត្រិះរិះពិចារណាអំពីតម្លៃអាហ្នឹងត្រូវធ្វើជាបឋមប្រធានមេគេក្នុងរាងកាយប៉ុន្តែមនុស្សសពថ្ងៃហ្នឹងខ្សោយដល់នឹងខ្សោយតែអារម្មណ៍3នេះឡើង
អារម្មណ៍ចង់ស៊ីអារម្មណ៍ចង់រួមភេទអារម្មណ៍ចង់ស្អីស្អីហ្នឹងគឺអារម្មណ៍ហ្នឹងទាញទាំងអស់មនុស្សអញ្ចឹងគេហៅមនុស្សខ្វះដំគតិដល់ពេលខ្ញុំឃើញសពថ្ងៃគេប្រើពាក្យថាយើងត្រូវមានឧត្តមគតិមានអីណាដំគតិជាតិយើងត្រូវមិនលក់ឧត្តមគតិជាតិទេពួកជាពិសេសអ្នកនយោបាយជាពិសេសពួកអក្រមប្រឆាំងខ្ញុំថាអាមៀងអើយអាមៀងនឹងនិយាយស្អីទៀតមិននឹងនិយាយស្អីលក់ឧត្តមគតិឧត្តមគតិងាយទេណាបងប្អូនពាក្យថាឧត្តមគតិមិនងាយទេណាឧត្តមគតិគឺជាធម្មជាតិគឺជាចិត្តដែលឈ្នះអារម្មណ៍បីបាសាទឈ្នះនោះនៅលើវាឈ្នះវាមានកម្លាំងឈ្នះនិយាយថាប្រពន្ធឆ្លាញ់ចង់ងាប់ចង់រស់បាត់មុខដូចសឹងមិនបានដល់ពេលសំដីទៅពេលធឺនឹងពេកមើងងាយរបៀបនេះនិយាយពាក្យសំដីវានេះអោបដែរកើតធម្មសញ្ញាហ្នឹងហើយអោបអត់កើតហ្នឹងបើស្នាធម្មសញ្ញាហ្នឹងខ្សោយណាអារម្មណ៍ភេទហ្នឹងវាវាទាញទៅហ្មងវាទាញទៅហ្មងអាគេមើងងាយអាគេអីនៅទៅចឹងវាងាប់នៅអាហ្នឹងដល់ពេលអាធម្មសញ្ញានេះអាធម្មសញ្ញាហ្នឹងចុងក្រោយវាមិនឈ្នះទេណាបើវាមិនខ្លាយទៅជាចិត្តណាការគិតខុសត្រូវខុសត្រូវខុសត្រូវហ្នឹងវាធ្លាក់ក្នុងចិត្តណាប្រពន្ធលោកថាគិតញយញយធ្លាក់ក្នុងចិត្តណាគិតធ្លាក់ក្នុងចិត្តយូរយូរទៅអាតម្លៃហ្នឹងវាលែងនៅក្បាលហើយអាគិតញយញយហ្នឹងវាធ្លាក់ទៅក្នុងចិត្តណាដល់ធ្លាក់ក្នុងចិត្តប្រតិកម្មផ្លូវចិត្តហ្មងអាហ្នឹងមានកម្លាំងខ្លាំងជាងកម្លាំងរបស់ធម្មកម្លាំងរបស់សញ្ញា3បាសាទគិតខ្លាំងជាអារម្មណ៍ភេទទៀតណាវាឈ្នះអាមានអារម្មណ៍ថាទៅមួយទេមិនកើតទេខុសហ่าពូស្គាល់អារម្មណ៍ហ្នឹងថ្មួយកាពីពូរៀបចេញមកពីសំនឹងស៊ីពូនឹកក្នុងចិត្តថាអូយវេទនាមានអារម្មណ៍ថាវេទនាម្នាក់ឯងអីអីចឹងតែមានអារម្មណ៍ថាខុសឆ្គងម្លេះទេមានអារម្មណ៍ថាមកស្រុកខ្មែរលោកឲ្យលោកមិនគុំមានអាងាប់ណាដឹងណោះមិនគុំមានអាងាប់ណាចេះណោះអញបានដេកបន្តិចណោះចេះមានអារម្មណ៍ចឹងហើយចូលគ្មានសោះឲ្យអញមិនសងំកើតសមត្ថភាពក្នុងការបញ្យល់អញដឹងថាអញមានបបិននេះអញថាអញទៅផុយហ្មងធ្វើបានហ្មងមិនបានសងំសុកណោះដូចមានអារម្មណ៍ថាខុសហ่ะដេកមួយថ្ងៃហ្នឹងថាប្រងសងំឲ្យសុកឲ្យឈ្នះអាចិតហ្នឹងថាទេមិនកើតទេមានអារម្មណ៍ថាកើតទេធ្វើអញ្ចឹងកើតទេមានអារម្មណ៍ថាកើតទេវាមិនចិន UN វាដូចថាវាអត់បរិសុទ្ធនៅក្នុងអារម្មណ៍យើងវាអត់មិនចិន UN ដល់ពេលពូថាគ្រប់ភួយហ្នឹងកើតអារម្មណ៍បែបហ្នឹងកើតមានចំពោះពូច្រើនដងណារឿងច្រើនណាដល់ពេលអាហ្នឹងថាវាមិនកើតទេមិនកើតទេតែអារម្មណ៍ភេទណាទៅទាញវាឈ្នះហាអារម្មណ៍ពេលហ្នឹងកើតទេបងដល់ពេលឆ្នាក់នឹងពេកមនុស្សស្រីដល់ពេលធ្វើអញ្ចឹងពេកហ្នឹងនឹកប្រុសដល់ពេលធ្វើឆ្នាក់នឹងពេកមិនកើតទេស្រាញ់ប៉ុណ្ណាក៏ដែរមានអារម្មណ៍ថាថោកទៀតធ្វើមិនកើតទេវាឈ្នះអារម្មណ៍ភេទហ្នឹងអញ្ចឹងអាធម្មសញ្ញាហ្នឹងណាវាបង្កើតឲ្យដឹងខុសដឹងត្រូវអាខឹងខុសដឹងត្រូវប៉ុណ្ណឹងអត់ទាន់គ្រប់គ្រាន់ទេវាត្រូវគិតញយញយពីតម្លៃសោះតម្លៃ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 ធ្លាក់ក្នុងចិត្តដល់ធ្លាក់ក្នុងចិត្តថ្ងៃក្រោយលះដូចតូចតាគេសនី No វាលះដោយរបៀបដូចថាឈឺចឹងណាឈឺដូចគេក្តាច់បាច់អុយឈឺហ่ะអាលាកលោកដៃបាច់អាលាកក្តៅហ្មងមិនចាំបាច់យកទៅគិតថាខុសឬត្រូវទេវាដឹងហ្មងវាលះហ្មងហើយវាថ្នាក់ច្រឡោតពីចិត្តមកហើយហ្នឹងដូចពូគិតពីរឿងខុសពីរឿងត្រូវពីរឿងខុសពីរឿងត្រូវថាវាគិតនោះគិតរាល់តែថ្ងៃទៅហើយដល់ពេលអញ្ចឹងវាត្រឡប់ចូលក្នុងចិត្តមកដល់អញ្ចឹងវាឈ្នះទី1វាឈ្នះសញ្ញា3របស់សត្វអណ្ដាមតែណាជាចិត្តហ្មងចូលហ្នឹងលែងខួរក្បាលហើយវាទៅជាចិត្តហ៎ពូចិត្តតែគិតពីតម្លៃយូរគិតចិត្តតែវាតម្លាប់ទៅលែងរួចហ្មងទៅកើតទេអញ្ចឹងបានពូប្រាប់ពាក្យថាអដាមកតិគឺជាចិត្តដែលតាំងសុបនៅលើសេចក្តីល្អតាំងសុបដូចខ្សែពួរមួយអញ្ចឹងអ្នកហ៊ានដើរអ្នកងក់ខ្លាចធ្លាក់ដល់ពេលយើងកូនខ្សែពួរទៅមួយដើរទៅមកចិត្តហ្នឹងគឺវាតាំងសុបហ្មងគិតពីរឿងតម្លៃរបស់ជីវិតគិតពីរឿងតំណែងតួនាទីតើវាមានតម្លៃស្អីក្នុងការយកគ្រាន់តែរស់ដើម្បីស្អីយូរយូរវាធ្លាក់ចូលទៅក្នុងចិត្តហ្មងដ
ើធ្លាក់ចូលក្នុងចិត្តចូលដល់ទម្លាប់អានឹងចូលដល់អត្តមគតិជាភាពរបស់ចិត្តដែលតាំងសុបនៅលើសេចក្តីកល្អលែងតលាក់ហើយហ្នឹងគឺបានដោយសារការត្រិះរិះពិចារណាជាពិសេសគឺការតិចគ្នាច្រើនពីតម្លៃទស្សនវិជ្ជាគឺជាមុខវិជ្ជាសិក្សាពីតម្លៃហើយសប្តាហ៍ថ្ងៃទៅណាបានតិចបើឡែករវល់រឿងស៊ីវិជ្ជាប្រវត្តិក្រីក្រហើយដល់ពេលអាមិនក្រីក្រវារវល់នឹងរឿងបំពេញតណ្ហាវាមានហើយស៊ីគប់ស៊ីគាត់នឹងបើចង់បានថែមទៀតវល់វក់សັດដេកលក់នៅក្នុងកន្លែងរឿងអត់តម្លៃរឿងអត់តម្លៃវាមានហើយចង់មានទៀតអាខ្លះនោះទៅក្រណាបងអើយក្រណាខ្ញុំសប្តាហ៍ថ្ងៃចង់យកកូនណែប៉ិនក្រចង់ទូលចង់រែករឿងសត្វតម្លៃហើយបានកូនមួយរៀងធំរៀងធូរទៀតអញ្ចឹងមិនយកកូនមួយទៀតនឹងរឿងស្អីទេហើយដល់ពេលនិយាយសន្លប់និយាយចេញមកសន្លប់ឧបមាថាយើងប្រាប់ថាមនុស្សជាប្រភពនៃបញ្ហាមានជីវិតមកបានត្រូវដោះស្រាយបញ្ហាព្រោះវាមានបញ្ហាមានមនុស្សមកគឺមានបញ្ហាត្រូវដោះស្រាយវាត្រូវបាយវាស៊ីត្រូវយុត្តិធម៌ត្រូវដីវានៅនេះមានមនុស្សបានមានបញ្ហាពីមនុស្សប្រកែដោះស្រាយបញ្ហាជាងគេគឺបំបត្តិអបញ្ញាហ្នឹងបំបត្តិអមនុស្សហ្នឹងបំបត្តិអមនុស្សទៅអស់បញ្ហាហើយដល់ពេលអមនុស្សឈួតវានិយាយថាម៉េចយើងងាប់អស់ពីផែនដីទៅផែនដីមានមនុស្សណានៅទៀតផែនដីមានបញ្ហាដែរមានផែនដីមានបញ្ហាដែរផែនដីអត់មានទៀមមនុស្សទេមានមនុស្សបានមានបញ្ហាវាត្រូវការផែនដីនៅដល់ពេលឥឡូវមនុស្សឈួតវានិយាយថាដល់ពេលបើយើងគិតដូចខំវាសនាទាំងលែងកើតកូនលែងអីអស់មនុស្សទៅបានផែនដីមានមនុស្សណានៅវាគិតឲ្យផែនដីឃើញវាគិតឈួតឯងថានិយាយចេញមកលប់អញ្ចឹងមានមនុស្សមិនមានបញ្ហាបានវាត្រូវរកដីឬអីវានៅបើខ្មែរយើងអស់មនុស្សហើយអស់បញ្ហាហើយឲ្យដីទៅគេទៅហួយមកឲ្យទេអើវានៅសល់ហែងហ្នឹងហ៎ វានៅសល់ហែងហ្នឹងហ៎វាគិតអញ្ចឹងដល់ពេលយើងគិតពីតម្លៃគិតពីខុសពីត្រូវពីខុសពីត្រូវអីខ្ញុំថាដូចអ្នកមានអ្នកអីសប្តាហ៍ថ្ងៃខ្ញុំថាធ្វើដើម្បីខ្លួនឯងខ្ញុំថារកតម្លៃមិនឃើញទី1ខ្លួនឯងនៅឯផ្ទះហ៎រួចហើយសម័យថាមកស្រុកខ្មែរមួយថ្ងៃគេនិយាយពីអញគ្រប់គ្នាថាអញធ្វើនេះបានយូរធ្វើនេះបាននៅក្នុងតំណែងយូរបាយដល់ហើយគិតឃើញបាយហ្មងជួយអត់មានបានស៊ីហ្នឹងហ៎អត់មានបានស៊ីហ្នឹងគាត់គិតឃើញអញ្ចឹងចុះពីតំណែងទៅវោគេសើចគេយំអីអញ្ចេះចុះគាត់គិតប៉ុណ្ណឹងពូថាជួយជាប់នឹងរឿងគ្មានតម្លៃអត់តម្លៃអីបន្តិចសោះទី2លុយនឹងចង់បានធ្វើអីទៀតបើមកម្នាក់ឯងស៊ី500លានចុះហើយដល់ពេលមាន500លានទៅចង់បាន1000លានយកធ្វើអីសិតតែរឿងអត់តម្លៃយកមកថែមរឿងអត់តម្លៃដល់ពេលបានលុយច្រើនពេកហេហែងធ្វើនេះបន្តិចទៅឲ្យកើតកូនកើតចៅមកអញយកមកទុកស៊ីលុយអញលុយអញច្រើនអើយនឹងរឿងអីទៅទៀតនេះវាអត់តម្លៃហ្មងគិតយូរវាអត់តម្លៃធ្វើរឿងអត់តម្លៃមនុស្សធ្វើរឿងអត់តម្លៃច្រើនណាហើយដល់លោតកឹកគិតឲ្យផែនដីដែលវាគ្មានបញ្ហាទោះតែសោះមានផែនដីមានបញ្ហាដែរហ៎ផែនដីវាទីអីដែរមានមនុស្សបានមានបញ្ហាមានមនុស្សមកគឺមានបញ្ហាមនុស្សប្រកែដោះស្រាយបញ្ហាជាងគេបំផុតគឺបំបត្តិមនុស្សនៅយើងនិយាយចឹងខំវាសនាចង់ស្លាប់មនុស្សទៀតណាបើអញនិយាយត្រូវគ្នាទៅដែរហ្នឹងតែមកទូងមកខ្ជិលណាងាប់ឈឺដែរមកទូងទៅអស់ហ្មងទៅអ្នកប្រកែដោះស្រាយបញ្ហាគឺអ្នកប្រកែបំបត្តិអពភពបញ្ហាគឺបំបត្តិនេះហ្នឹងប្រពន្ធលោកថាជីវិតជាទុកថាវាដល់ពេលគិតយូរបំពាល់ត្រូវសេចក្តីប៉ិនហ្នឹងថាទុកអត់មានច្រឡោះមកទាំងហើមអត់ដូចតឹងឡើងរឹងចាស់ដូចថាវាទុកពេករឹតអង្គហ្មងណាទុកមើលក៏ទើបសពមនុស្សទុកអីទុកយ៉ាងនេះទុកមែនតែនទៅណាសំបីតាស៊ីឆ្អែតហ្នឹងក៏វាធុញវាថប់អាហងថ្ងៃហ្នឹងនិយាយថាម៉េចវិញ
អានេះអមហោមិនទាន់បានស៊ីផងវាមិនខ្ពើមងាប់ផងអូវាមិនវានៅតែខ្លាចងាប់វានៅតែចង់រស់ហើយឯងមួយថ្ងៃមួយថ្ងៃទៅមិនដែលលវលរឿងស៊ីនឹងផងនៅបានស៊ីផឹកទីម៉ៃស៊ីល្ងាចហើយនៅខ្ជិលចង់រស់ហើយចុះវាមិនបានហោមបានស៊ីក៏ចង់រស់ហ្នឹងអញ្ចឹងមានអារម្មណ៍ថាមិនក៏ដូចលប់ចឹងណោះចឹងបានពូនិយាយថាចំណេះដឹងទី1របស់មនុស្សគឺការដឹងតែពិភពលោកលប់ការដឹងពិភពលោកនឹងដេកជួយអញ